សេតវិមានហៅសេចក្តីព្រាងអនុសារណៈស្តីពីសង្គ្រាមដែលចែកចាយដោយប្រព័ន្ធផ្សព្វផ្សាយរបស់អ៊ឺរ៉ង់ថាជាការប្រឌិតនេះគឺជាភាពចម្រូងចម្រាសគ្នារវាងសហរដ្ឋអាមេរិកហើយនិងអ៊ឺរ៉ង់សារជាថ្មីម្ដងទៀតប្រចាំថ្ងៃនេះព័ត៌មានដែលតាក់ទងទៅនឹងសេតវិមានបានច្រានចោលទាំងស្រុងនៅព័ត៌មានដែលផ្សព្វផ្សាយដោយទូរទស្សន៍អ៊ឺរ៉ង់និងបានហៅឯកសារព្រៀងកិច្ចព្រមព្រៀងសន្តិភាពនោះថាជាការប្រឌិតឡើងទាំងស្រុងនោះហើយរឿងរ៉ាវលម្អិតជុំវិញព្រឹត្តិការណ៍នេះមានដូចតទៅនេះអ្វីជាការអះអាងរបស់ភាគីអ៊ឺរ៉ង់គឺការបញ្ចេញឯកសារតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់ខ្លួនបានចុះផ្សាយថាពួកគេទទួលបានសេចក្តីព្រៀងក្របខ័ណ្ឌដំបូងមិនផ្លូវការនៃអនុសារណៈនៃការយោគយល់គ្នា MOU រវាងអ៊ឺរ៉ង់និងសហរដ្ឋអាមេរិកដើម្បីបញ្ចប់សង្គ្រាមហើយខ្លឹមសារព្រៀងនោះយោងតាមទូរទស្សន៍អ៊ឺរ៉ង់ឯកសារនោះចែងថាកងទ័ពអាមេរិកត្រូវដកថយពីតំបន់ក្បែរអ៊ឺរ៉ង់និងលើកលែងការបិទគប់កំពង់ផែជាការឆ្លើយតបអ៊ឺរ៉ង់នឹងអនុញ្ញាតឲ្យកប៉ាល់ពាណិជ្ជកម្មឆ្លងកាត់សមុទ្រហូមូសឡើងវិញក្នុងកម្រិតធម្មតាដូចមុនពេលមានសង្គ្រាមហើយលក្ខខណ្ឌអះអាងរបស់អ៊ឺរ៉ង់ប្រសិនបើមានកិច្ចព្រមព្រៀងចុងក្រោយក្នុងរយៈពេល60ថ្ងៃវានឹងត្រូវអនុម័តជាសេចក្តីសម្រេចចិត្តដែលត្រូវតែអនុវត្តដោយក្រុមប្រឹក្សាសន្តិសុខ UN ការឆ្លើយតបភ្លាមពីសេតវិមានសហរដ្ឋអាមេរិកការបដិសេធដាច់អហង្ការករណីឆ្លើយតបរហ័សរបស់សេតវិមាននៅលើបណ្ដាញសង្គម X បានបង្ហោះភ្លាមថារបាយការណ៍ពីប្រព័ន្ធផ្សព្វផ្សាយគ្រប់គ្រងដោយអ៊ឺរ៉ង់នេះគឺមិនពិតទេហើយ MOU ដែលពួកគេបញ្ចេញគឺការប្រឌិតទាំងស្រុងគ្មាននរណាម្នាក់គួរជឿអ្វីដែលប្រព័ន្ធផ្សព្វផ្សាយរដ្ឋអ៊ឺរ៉ង់កំពុងផ្សាយនោះឡើយការពិតទើបជារឿងសំខាន់បន្ទាត់ក្រហមរបស់ប្រធានាធិបតី Trump អ្នកនាំពាក្យសេតវិមានលោកស្រី Olivia Well បានបញ្ជាក់ថាលោកប្រធានាធិបតី Donald Trump នឹងធ្វើកិច្ចព្រមព្រៀងណាមិននឹងធ្វើកិច្ចព្រមព្រៀងណាដែលល្អសម្រាប់ប្រជាជនអាមេរិកប៉ុណ្ណោះហើយលក្ខខណ្ឌដាច់ខាតគឺអ៊ឺរ៉ង់ត្រូវតែមិនអាចមានអាវុធនុយក្លេអ៊ែរជាដាច់ខាតបរិបត្តិបន្ថែមនៃស្ថានភាពបច្ចុប្បន្នទោះបីជាអាមេរិកបដិសេធព្រៀងឯកសារនេះក៏ដោយមន្ត្រីអាមេរិកធ្លាប់បានលួចបង្ហើបថាលោក Trump អាចនឹងយល់ព្រមលើកលែងការបិទគប់កំពង់ផែប្រសិនបើអ៊ឺរ៉ង់បើកច្រកសមុទ្រហូមូសឲ្យកប៉ាល់ពាណិជ្ជកម្មដំណើរការឡើងវិញហើយព្រឹត្តិការណ៍នេះកើតឡើងស្របពេលដែលមានសម្ពាធកាន់តែខ្លាំងឲ្យមានការដោះស្រាយបញ្ចប់សង្គ្រាមខណៈដែលស្ថានភាពនៅសមរភូមិក្នុងតំបន់ដូចជាការវាយប្រហាររបស់អ៊ឺរ៉ង់អ៊ីស្រាអែលនៅលើក្រុងហេប៊ូឡាដែលគ្រប់គ្រងដោយអ៊ឺរ៉ង់នៅលីបង់នៅតែបន្តមានភាពតានតឹងខ្លាំងបាទនេះគឺជាភាពចម្រូងចម្រាសគ្នាកាត់ឡើងមានសារជាថ្មីរវាងអ៊ឺរ៉ង់ហើយនិងអាមេរិកការឆ្លើយតបបដិសេធគ្នាទៅវិញទៅមកបង្កើតបានជាភាពចម្រូងចម្រាសមួយថ្មីទៀតបាទហើយព័ត៌មាននេះនឹងមានការអាប់ដេតបន្តទៀតប្រសិនបើមានអ្វីថ្មីអរគុណច្រើនបងប្អូនសម្រាប់នៅពេលនេះគឺសូមបញ្ចប់តែប៉ុណ្ណេះសិន